ាបឋមយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនៅអភិវន្ទនកិច្ចជូនចំពោះសម្ដេចអាយដាមអ្នកឧកញ៉ាលោកឧកញ៉ាលោកជំទាវលោកលោកស្រីកញ្ញាប្រិមត្តទុរទេសជនអំពុមីងបងប្អូនជាទីគោរពនិងជាទីនឹករលឹកសូមស្វាគមន៍មកកាន់កម្មវិធីប្រជុំតារាតន្ត្រីនិងសូមផ្ដល់ជាសម្លេងស្វាគមន៍ឲ្យបានខ្លាំងទាំងអស់គ្នាចាសូមអរគុណចំពោះវត្តមានរបស់ពុកម៉ែបងប្អូនទាំងគ្នាដែលបានអញ្ជើញមកចូលរួមកំសាន្តពិសេសគឺកម្មវិធីផ្សាយផ្ទាល់របស់ប្រជុំតារាតន្ត្រីស្ថានីយ៍ទូរទស្សន៍បាយ័នតែងតែប្រគំជូនបទចម្រៀងមរតកដើមដែលពីរោះពីរោះក៏ដូចជាតែងតែបានបង្ហាញជូននៅផ្ទាំងទស្សនីយភាពផ្លាយផ្លាយជារៀងរាល់សប្តាហ៍និងអមដោយភាពសប្បាយរីករាយតាមរយៈក្រុមកំ plaign ផងដែរនៅក្នុងសប្តាហ៍នេះគឺជាសប្តាហ៍ពិសេសមួយដែលកម្មវិធីប្រជុំតារាតន្ត្រីគឺត្រូវនៅថ្ងៃអាទិត្យហើយក៏ត្រូវនៅថ្ងៃចម្រើនប្រជជនរបស់សម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពនិងសេចក្តីថ្លៃថ្នូរនិងសុភមង្គលដូច្នេះទូព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមក្រាបថ្វាយបងព្រះពរសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលនៅក្នុងឱកាសមហាមង្គលាភិរម្យប្របីថ្លៃថ្លានៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មគម្រប81ព្រះវស្សាយាងចូល82ព្រះវស្សារបស់សម្ដេចមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរកូនចៅចៅទួតជាប្រជារាស្ត្រទូទាំងប្រទេសសូមព្រះបរមរាជានុញ្ញាតអភិវន្ទលំអោនកាយវាចាចិត្តក្រាបបង្គំថ្វាយនៅព្រះសពសាទុការពោជ័យបវរសុស្ដីសេរីវឌ្ឍនាវិបុលសុខនិងមហាប្រសើរគ្រប់យ៉ាងចំពោះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅថ្ងៃនេះទូព្រះបង្គំយើងខ្ញុំទាំងអស់គ្នាបាទជាសិល្បករសិល្បករនេះក៏បានត្រៀមនៅទស្សនីយភាពដើម្បីបង្ហាញជូនសម្ដេចទ្រង់អៃដាមអ្នកឧញ្ញាលោកជំទាវលោកលោកសេនកញ្ញាបានរីរិទ្ធិទេសនាក្នុងនោះអមដោយបទចម្រៀងពីរោះពីរោះពីសិល្បករសិល្បករនេះផងដែរចាដោយដែរយើងខ្ញុំបានធ្វើការជម្រាបជូនដូច្នេះនៅក្នុងថ្ងៃដ៏វិសេសវិសាលសម្រាប់ប្រជាជនខ្មែរក៏ដូចជាប្រជានរាស្ត្រខ្មែរទូទាំងប្រទេសថ្ងៃនេះនេះខ្ញុំសូមរីជនុញ្ញាតចាថ្វាយជូននៅទាំងទស្សនីយភាពនិងបទចម្រៀងដំបូងនេះគឺមានការបង្ហាញជូននៅទស្សនីយភាពរបាំកម្រងផ្កាថ្វាយព្រះពរបន្ទាប់ពីរបាំកម្រងផ្កាថ្វាយព្រះពរចប់អមដោយបទចម្រៀង3បទជាបន្តទៀតដែលបទចម្រៀងទី1មានចំណងជើងថាដេកនឹកដើរនឹកជាការបកស្រាយដោយកញ្ញាសេងស្រីណុចចា៎នៅបទចម្រៀងទី2ស្នេហាពុំមានសង្ឃឹមបកស្រាយដោយលោករតមករានៅបទចម្រៀងទី3កញ្ញា80គីឡូជាការបកស្រាយដោយអ្នកនាងចេនសាយចៃដូច្នេះយើងខ្ញុំទាំងអស់គ្នាបាទទូព្រះបង្គំសូមយាងតតក៏ដូចជាសូមគ្រប់អញ្ជើញអៃដាមអ្នកឧញ្ញាលោកជំទាវភ្ញៀវកិច្ចយុរីរីទេសនាទាំងអស់គ្នានៅផ្ដោតជាសម្លេងស្វាគមន៍ឲ្យបានខ្លាំងទាំងអស់គ្នាThank you.
ងប៉ិនស្នែស្និតភ័ង្កដីស្ទើវងវែងហើយថ្លៃអើយយល់ទេកាត់ចិត្តខ្មាស់គេព្រួងតែភ័ង្កដីសោមទេវតាជួយជាសង្សីជួយប្រាប់ប្រថ្លៃI'm sorry.
ឲ្យចិនជាប់ក្រុមរាត្រីបីបំភ្នំគីសម័យប៉ុន្តែខោព្រេងរៀមក៏សោសំណងអាប្រពន្ធពេជ្រៃផងសងខំហើយមុំគុំសងសាយជារៀមនឹកអាឡៃខ្លៃមិនមកគ្រួមរាំងខ្ញុំពលថ្វីស្រីមានស្នៀតហើយណឡាយនួនយ៉ាងនឹងស្មាងឆ្នែផ្ដាញ់ចិនទីវលាំងខំកាត់ជុំពាក់ទីកែវកលយានបានអើI'm not afraid to die.
អរគុណចាសូមអរគុណសំលេងទេដៃចាបងជំរាបសួរបាទជំរាបសួរអូនប្លែកបាទរដងនិយាយរួមការបោះសាយរបស់ចម្រៀងមួយបទនេះបងមានអារម្មណ៍ថាប្លែកខ្លួនឯងមានអារម្មណ៍ថាប្លែកព្រោះថានិយាយតាមពិតគឺបទនេះបងពងតហាត់ថ្មីថ្មីចាហាត់បានមិនប្រហែលថ្ងៃជុងកាលអាចភ្លេចប្រូលខ្លះមានអារម្មណ៍ថារំភើបចាព្រោះថាជុងបទនេះអត់បាត់ចំណងជើងចាស់ហើយប៉ុន្តែយើងយកមកបកស្រាយថ្មីនៅក៏អាចមានពេលបានហាត់ជុងកាលយើងហាត់អាចមិនទាន់បានច្បាស់ស្ទាក់ស្ទើរបន្តិចសូមអភ័យទោសពុកម៉ែបងប្អូនទុកទីនេះផងចា៎បាទប៉ុន្តែខ្ញុំជឿជាក់ថាអ៊ំពុំមីងបងប្អូនប្រិមត្តទស្សនិកជនប្លែកនៅពេលដែលបានស្ដាប់នៅបទចម្រៀងមួយបទនេះដែលជាការបកស្រាយដោយសំឡេងបងផ្ទាល់ចា៎បាទដាច់រៀងត្រូវប៉ុន្តែដាសំនៀងហ្នឹងគឺចេញមកគេហៅថាអ្នកសុរិនណូតារ៉ាពាក្យច្បាស់ដូចខ្មែរពាក្យខ្លះទៀតដូចថាអត់សូវច្បាស់ទេចា៎ចា៎អរគុណយ៉ាងណាមិញបទចម្រៀងជាបន្តបន្តពីសិល្បករសិល្បការនីនៅមានផ្ដល់ជូនសម្ដេចទ្រង់អៃដមអ្នកញាលោកជំទាវភ្ញៀវកិត្តិយសជាបន្តទៀតពេលវេលានេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនលោកសេនកញ្ញាប្រិមត្តទុតិយសិកជនជាទីគោរពស្វាគមន៍ជាបន្តមកកាន់កម្មវិធីប្រជុំតារាតន្ត្រីសូមសម្លេងស្វាគមន៍ឲ្យខ្លាំងមួយទៀតបាទអរគុណហើយថ្ងៃនេះផងដែរក៏បានឃើញវត្តមានរបស់បងប្អូនជាចូលរួមទស្សនាកម្សាន្តច្រើនព្រោះថាចំពេលវេលាថ្ងៃអាទិត្យនិងថ្ងៃ10ពិសេសចារបស់ព្រះរាជាណាចក្រកម្ពុជាផងដែរដូច្នេះទាំងទស្សនវិជ្ជាបន្តទៀតក៏ដូចជាបទចម្រៀងដែលមានជាបន្តបន្តនៅក្នុងកម្មវិធីប្រជុំតារាក៏សូមគោរពអនុញ្ញាតចាចាប់ដល់ជួយនៃការកំសាន្តដល់បងប្អូនទាំងអស់គ្នាបន្តទៀតក៏ដូចជាសូមផ្ញើនៅការនឹកលឹកទាំងអស់នេះជូនដល់បងប្អូនដែលកំពុងតាមដានទស្សនាគ្រប់បណ្ដាខេត្តទាំងអស់ផងដែរបទចម្រៀងជាបន្តទៅទៀតនេះគឺជាការបកស្រាយរួមគ្នាបាទគឺបទចម្រៀងឆ្លងឆ្លើយទាំង3បទតែម្ដងបទចម្រៀងទី1មានចំណងជើងថារស្មីដួងច័ន្ទដែលជាការបកស្រាយដោយលោកយ៉ែមសំអូននិងកញ្ញានីមនីនាថចាអ្នកទាំងពីរក៏នៅមានបទចម្រៀងមួយបទទៀតច្រៀងរួមគ្នាគឺសុបិនខ្លាយជាការពិតបទចម្រៀងបទចម្រៀងទី3គឺជាការបកស្រាយរួមគ្នាពីលោករតមករានិងកញ្ញាស្រីណុចក្រោមចំណងជើងថាឆ្នេរខ្សាច់កោះកុងចាដូច្នេះបន្តទៀតក៏សូមរីកជាអនុញ្ញាតថ្វាយនិងជូនទាំងទស្សនវិជ្ជាបន្តទៀតពីកម្មវិធីប្រជុំតារាតន្ត្រីដូចតទៅនេះថ្ងៃនេះមើលទៅអាកាសធាតុល្អណាស់អញ្ចឹងហើយបាទខ្ញុំនេះចង់មកខាងក្រៅដើម្បីចាធ្វើការថ្វាយទៅដល់ព្រះយ៉ាងម៉េចដែរបងមើលមើលស្អាតអត់តែមើលទៅបងខាងនេះដូចស្អាតជាងនេះចាកាត់ពីគេអីនេះមើលបងខាងនោះក៏ស្អាតដែរបងញុំដូចជាមិនសូវល្អសោះអេណានីង
ហើយហេតុអីក៏មិនឆ្លើយខ្ញុំខ្ញុំហៅអ្នកនាងនឹងហើយអឺអ្នកនាងមួយណាបើមានច្រើនអ្នកសឹងអីហ្នឹងមនុស្សពិសេសតែម្នាក់របស់ខ្ញុំដែលខ្ញុំមកលួចមើលរាល់ថ្ងៃនេះគឺអ្នកនាងនឹងហើយតែលោកមិនគួរមកមើលគេនៅជុំគ្នាអញ្ចឹងទេមានអីខុសពេលខ្លះក៏ខ្ញុំលួចមើលអ្នកនាងតែម្នាក់ឯងដែរតែមិនហ៊ានមកសួរតែថ្ងៃនេះខ្ញុំដាច់ចិត្តមកបង្ហាញការពិតរបស់ខ្ញុំអូច័ន្ទអើយដូច័ន្ទអ្នកល្អម្លេះទ្រូងបងស្ទើប្រេះព្រោះលួចស្នេហ៍ស្រីលួចស្នេហ៍ដួងច័ន្ទពេញដួងហារតីតើម្ចាស់ថ្លើមថ្លៃប្រណីបងទេOh,
ក្តីស្នេហារបស់ខ្ញុំប៉ុណ្ណឹងហើយអ្នកនាងនឹងមិនយល់ចិត្តទៀតទេតើអាចជឿបានអត់ថាលោកនេះពិតជាស្រឡាញ់ខ្ញុំពិតប្រាកដនោះខ្ញុំស្រឡាញ់ពិតប្រាកដមែនបើស្រឡាញ់មានអីសន្យាជាសាក់សីសម្រាប់ខ្ញុំត្រឹមតែសន្យាបងសន្យាបានប៉ុន្តែបងសង្ឃឹមថាសុបិនរបស់បងមួយនេះនឹងក្លាយទៅជាការពិតចឹងខ្ញុំគិតមើលសិនប៉ុន្តែពាក្យសម្ដីមនុស្សប្រុសមិនអាចជឿបានទេនៅតែគិតដដែលហ្នឹងអញ្ចឹងបងសន្យាចុះបងសូមសន្យាថានៅក្នុងបេះដូងរបស់បងគឺស្នេហ៍តែដួងច័ន្ទម្នាក់គត់ចាបងសប្បាយចិត្តណាស់ដែលសុបិនរបស់បងវានឹងក្លាយទៅជាការពិតมันโสมันคือเชื่อกับมัน
ដែលចិត្តប្រាថ្នាអើយណាស្នេហាបងជូនអីដល់ឡៃថើបគិតជំនាន់ហ្នឹងអត់ទាន់មានថើបជំនាន់អីមិនទាន់ចប់បទចម្រៀងគេណាតែបងអន់ចិត្តអន់ចិត្តនឹងអីបងអន់ចិត្តត្រង់ថាមិនដល់ទាំងបាទមិនអត់ឯងធ្វើអត់ដឹងអន់ចិត្តត្រង់បងអេទៅអត់ confirm ចុះបង friend ច្រើនពេកអូនអេទៅអូន confirm ហើយតែបងហ្វូដែរហ្នឹងអរគុណបាទអរគុណបាទសូមអនុញ្ញាតគោរពនឹងជំនឿសួរដល់លោកតាលោកយាយពុកម៉ែបងប្អូនទាំងអស់គ្នាហើយអ្វីដែលរត់ទៅពិសេសជាងនេះទៅទៀតសូមអនុញ្ញាតអរគុណដល់លោកគ្រូនប់សម្បត្តិដែលបានផ្ដល់ឱកាសក៏ដូចជាបានផ្ដល់នៅការរៀបចំនៅវេទិកាមួយនេះបទចម្រៀងអមជាមួយនឹងការសម្ដែងជូនយើងខ្ញុំទាំងពីរនាក់ហើយថ្ងៃនេះក៏ជាឱកាសពិសេសផងដែរសូមគោរពជូនពរសម្រាប់នៅថ្ងៃឈប់សម្រាកនៅក្នុងថ្ងៃនេះជូនពរដល់លោកតាលោកយាយពុកម៉ែបងប្អូនទាំងអស់គ្នាដែលធ្វើដំណើរទៅណាមកណានៅក្នុងការកំសាន្តនៅរមណីយដ្ឋានផ្សេងៗសូមឲ្យទទួលបាននូវសុខសុវត្ថិភាពចាអរគុណបាទជួបយើងខ្ញុំទាំងពីរអ្នកនៅបាត់ក្រោយទៀតបាទសូមអរគុណខ្សាច់សដោយសាច់ស្រីអែនាយជួប្រព្រៃវែងអន់ឡាយលំដងអូននឹងបងរួមที่สมัยជុំនោត្រចាក់ហើយប្របជុលសាកោះកុងអានុងចិនរះស្មីជីវិតរួចចំនួនល្អជួយអាណត្តិចិនភាក្តីដងកំក្រុងសំដំជាប់ពីសម័យជួយថែស្នេហ៍បងថ្មីក្តីសង្សារThank you.
នមើលឆ្នេរខ្សាច់សដោយសាច់ស្រីអាយនាយជួប្រឹកប្រៃវែងអនឡាយលំដងអូននឹងបងរួមទីសម័យជុំនោត្រចាក់ហើយប្របជលសាអាចកោះកុងអានុងចិនរះស្មីជីវិតរួចិត្តនួនល្អដងតុងក្រុងសំដំជាប់ទីសម័យជួយថែស្មែតបងថ្មីក្តីសង្សារជួយថែស្មែតបងថ្មីក្តីសង្សារសូមអរគុណដល់តារាកយុទ្ធទាំងពីរឌួងបានឆ្លងឆ្លើយពីរួចចាជម្រាបសួរបងជម្រាបសួរបាទជម្រាបសួរថ្ងៃនេះសុខទុក្ខយ៉ាងណាដែរបាទថ្ងៃនេះបាទសុខសប្បាយមែនតើហើយបានមកជួបពុកម៉ែបងប្អូននៅទីនេះបាទនៅក្នុងកម្មវិធីប្រជុំតារាតន្ត្រីផងដែរចាស្រីនុចវិញចាបងសប្បាយមែនតើបងសុខសប្បាយមែនតើហើយបានមកឃើញបងប្អូនអូញញឹមគ្រប់គ្នាអូសប្បាយចិត្តណាស់បងឃើញបងទាំងពីរផងចាអរគុណអញ្ចឹងស្នាមញញឹមពីតារាកញ្ញាបាទក៏ដូចជាផ្ដល់ជូនទៅទេសកជនការផ្ដល់ជូននូវស្នាមញញឹមត្រឡប់មកវិញគឺជាកម្លាំងចិត្តទៅវិញទៅមកបាទនឹងអាចឲ្យកម្មវិធីរបស់យើងនេះកាន់តែមានភាពសប្បាយរីករាយបាទអញ្ចឹងដើម្បីជាកម្លាំងចិត្តជូនដល់អ្នកទាំងពីរសូមអរគុណមីងបងប្អូនផ្ដល់សម្ដែងស្វាគមន៍ឲ្យខ្លាំងមួយទៀតបាទចាអរគុណអរគុណចាចាសម្រាប់កម្មវិធីនៅក្នុងពេលនេះក៏សូមការអនុញ្ញាតសម្រាប់មួយផ្លិតសិននៅថ្ងៃប្រិមត្តលោកសិង្ហជួនជាទីគោរពស្វាគមន៍មកកាន់កម្មវិធីជាបន្តសូមសម្លេងស្វាគមន៍ឲ្យខ្លាំងមួយទៀតអរគុណចាអរគុណចំពោះការអញ្ជើញមកចូលរួមទស្សនាពិសេសគឺកម្លាំងនៃការគាំទ្រពីបងប្អូនទាំងអស់គ្នាចាដែលជាកម្លាំងចិត្តដល់សិល្បករសិល្បករនីគ្រប់រូបដែលគាត់តែងតែមានវត្តមាននៅក្នុងកម្មវិធីប្រជុំតារាតន្ត្រីដូច្នេះដើម្បីឆ្លើយតបទៅនឹងការចំណាយពេលវេលាចូលរួមគាំទ្ររបស់អ៊ំពូមីងបងប្អូនមិត្តជីវ័យក៏ដូចជាលោកតាលោកយាយបាទប្រជាជនកម្ពុជាដែលកំពុងតែតាមដានទស្សនានៅតាមគេហដ្ឋាននោះយើងខ្ញុំបាទក៏បានត្រៀមនៅបទចម្រៀងជាបន្តទៀតបាទជាពិសេសគឺបទចម្រៀងដែលជាការបកស្រាយដោយតារាកញ្ញាដែលបានជួយចូលរួមក្នុងសប្តាហ៍នេះវគ្គជាបន្តទៀតនេះខ្ញុំសង្ឃឹមជឿជាក់ថាសម្ដេចទ្រង់ឯកឧត្តមអ្នកញាលោកជំទាវលោកលោកស្រីអ្នកញាភ្ញៀវកញ្ញាទាំងអស់នឹងចូលចិត្តនៅបទចម្រៀងជាបន្តដែលបទចម្រៀងទី1គឺតម្រូវទៅលើអ្នកនាងចេនសាយចៃបទចម្រៀងទី2តម្រូវទៅលើកញ្ញានីមនីនិតនិងបទចម្រៀងទី3តម្រូវទៅលើលោកយ៉ែមសំអូនបាទដូច្នេះសូមទទួលអារម្មណ៍រីករាយស្ដាប់
បាទនឹងផ្ដល់ជាសម្ដែងស្វាគមន៍របស់បានខ្លាំងទាំងអស់គ្នាមួយទៀតឲ្យបានខ្លាំងខ្លាំងបាទអរគុណអរគុណចា
ជាសាចៃសុំផ្ញើទុកមួយបាត់ចាជប់គ្នាវគ្គក្រោយចាអរគុណច្រើនចាNo
តែគាត់មិនចាំប្រាប់បងផ្ទាល់ហើយលួចជ្រៀងស្ងាត់ស្ងាត់ម្នាក់ឯងហ្នឹងគឺអូនពិបាកចិត្តពេកហើយនេះលួចឆ្លាញ់បងយូរហើយអូនលួចឆ្លាញ់យូរហើយបងក៏ឆ្លាញ់យ៉ាងណាដូចគ្នាដែរមែនណោះប៉ុន្តែបងលួចសរសើរនៅក្នុងចិត្តថាថ្ងៃណាមួយបងនឹងរកឱកាសល្អដើម្បីទៅស្ដីតណ្ដឹងអូនដោយសារអូនគឺជាកុលាបប្រទេសផ្សេងក្រៅពីបងអូនគឺជាកលាបនៅប្រទេសឡាវស្អាតបំផុតនៅក្នុងបេះដូងបងមែនទេបងអូនសប្បាយចិត្តណាបានបងទទួលនឹងការស្រឡាញ់របស់អូនកាលបងជួយយានវិរិយពីរដ្ឋាភិបាលកម្ពុជាដល់វៀងចន្ទទីមួយរងងារអាយឃើញសពជាពុកផាគុណភីក្លិនសពសាយអត់ណាយចិត្តដាពីដោជួយជាប់ពីសាអរារៀនចង់បានពីក្រៃអបកាវៀងក្លិនក្លិនពីដោសពជាអូនបានមកសរសៀលតាមទួងមានច្រើនបងបានប្រាថ្នាតែមួយជាទ្រូងបត់ដូចចិត្តអោកែបងពីរីលើនេះទៅទាំងនេះក្រុមអាឡាយកាលបងជាយាមវិរិយពីរដ្ឋាក្រុងកម្ពុជាដល់វៀងចន្ទប្រងាអាយកាឃើញសពជាពុកខាគុតភីក្លិនសពសាយអត់ឡាយចិត្តដាពីដោជួយចុះសាអរារៀបចំបានពីក្រៃអបកាវៀងកាន់ក្លិនពីដោសោភីអូនធ្វើមិនដឹងព្រះអើយនឹងបានមកសោធាតាមទួមានចានណោះមកឡាប្រាថ្នាតែមួយជាទ្រូបាត់ទៅអោកែវងពីនេះយកទៅទាំងត្រៀមប្រមាសូមអរគុណអរគុណដល់ស្នូទេះដៃរបស់បងប្អូនទាំងអស់គ្នាបាទអរគុណដល់បាទជំរាបសួរប្រុសវិញបាទថ្ងៃថ្ងៃនេះចូលរួមផ្តល់ជូននៅបទចម្រៀងពីរូបគ្រូជូនដល់អំពុំមិញបងប្អូនបាទស្អាតហ្នឹងឯនេះមកគូនេះសមមែនទេអរគុណបងពណ៌ហ្នឹងខ្ញុំស្រឡាញ់មិញខ្ញុំបានស្លៀកដែរចា
អរគុណចឹងសម្រាប់ការចូលរួមថ្ងៃនេះមានចំណាប់អារម្មណ៍និងមានអ្វីបន្ថែមសូមជើញបាទជាដំបូងខ្ញុំបាទសូមអនុញ្ញាតថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះហើយមានអារម្មណ៍ថាសប្បាយរីករាយបំផុតដោយសារថ្ងៃនេះគឺជាថ្ងៃឈប់សម្រាកស្របជាមួយនឹងប្រកាសនៅក្នុងប្រជាជាតិកម្ពុជារបស់យើងគឺយើងចូលរួមថ្វាយនៅព្រះពរជ័យហើយសម្រាប់សម្ដេចយាយសម្ដេចម៉ែនៅក្នុងថ្ងៃនេះបងប្អូនទាំងអស់គ្នាមានឱកាសសម្រាប់ឈប់សម្រាកហើយខ្ញុំនឹងនិយាយឲ្យត្រង់ទៅឈឺមែនតើថ្ងៃនេះដោយសារម្សិលមិញខ្ញុំមានរវល់នៅកំពង់សោមតិចផងទៅចូលរួមនៅក្នុងបាទទៅនិយាយរួមទៅជួបភ្ញៀវចា៎ទៅដំណើរការងារផ្សេងផ្សេងហើយក៏ត្រូវត្រឡប់មកវិញតាំងពីព្រលឹមចា៎បើនិយាយទៅបើសិនជាបងប្អូនដែលជា friend នៅ Facebook ឬក៏ Instagram របស់បងប្រុសសំអូនវិញគឺឃើញរវល់រាល់ថ្ងៃតែម្ដងចា៎បាទអរភិជនខ្ញុំប្រហោះតែការងារប្រចាំថ្ងៃរបស់ខ្ញុំបាទអរគុណនាតមកជួយមកចាសម្រាប់ខ្ញុំក៏សូមចាជូនពរទៅដល់ពុកម៉ែបងប្អូនសម្រាប់មកក្នុងថ្ងៃនេះចាជូនពរសំណាងល្អសុខភាពល្អចាទាំងអស់គ្នារាល់ការធ្វើដំណើរនឹងទទួលបាននូវសុខភាពផងដែរចាអរគុណបាទអញ្ចឹងដូចសូមអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នានៅពេលបន្តិចទៀតបាទជួបគ្នានៅវគ្គក្រោយជីវន្តទៀតសូមអនុញ្ញាតសម្រាប់មួយផ្លែសិនជាបន្តទៀតសូមសម្លេងស្វាគមន៍ចាកាន់តែនៅតែមានភាពសុបាយរីករាយពិសេសគឺចាស្នាមញញឹមរបស់បងប្អូនក៏ដូចជាកម្លាំងរបស់បងប្អូននៅតែបន្តជាមួយនឹងការគ្រប់គ្រងផងដែរបទចម្រៀងនៅសនមួយវគ្គនេះទៀតចាមួយវគ្គនេះគឺមានបទចម្រៀងចំនួន4បទបាទចម្លើយសម្រាប់បទចម្រៀងទី1គឺតម្រូវទៅលើនារីចេនសាចៃមានចំណងជើងថាឆ្នាំមុនចាបទចម្រៀងបន្តទៀតស្នេហាបកស្រាយដោយលោករតមករាបាក់កញ្ញាសេងសេរីណុចនៅលោកយន់របស់ចម្រៀងមួយបទទៀតមានចំណងជើងថារឿងរ៉ាវស្នេហាចានឹងបទចម្រៀងទី4គឺជាបទចម្រៀងកម្រអនុសាវរីយ៍របស់តារាកន្ទួតទាំងអស់ដែលគាត់បានចេញចូលរួមថ្ងៃនេះផងដែរនឹងឡើងមកប្រជុំគ្នាបកស្រាយបទចម្រៀងមួយបទមានចំណងជើងថារីត្រីជួបភ័ក្របាទដូច្នេះសូមគោរពរីករាយស្ដាប់នៅបទចម្រៀងជាបន្តទៀតនិងសូមសំលេងស្វាគមន៍ឲ្យបានខ្លាំងទាំងអស់គ្នាអរគុណคิดถึงจริงๆอยากอิ่มนุ่น
គុនសានចាឱកាសចុងក្រោយនេះអ្នកខ្ញុំជាសាយចាយចាអ្នកចម្រៀងខាងខមែរស្រមខាងខមែរស្រិនសូមអរគុណស្ថានីយ៍ទូទុះពោះបាយ៉នចាកម្មវិធីប្រជុំតារាតន្ត្រីដែលផ្ដល់កិត្តិយសឲ្យនឹងខ្ញុំបានចូលរួមកម្មវិធីក្នុងថ្ងៃនេះចាសូមជូនពរឲ្យពុកម៉ែបងប្អូនអស់គ្នាសុខសប្បាយចាឥឡូវជួបអ្នកចម្រៀងបន្តទៀតអរគុណច្រើនចារួនៅក្នុងសេចក្តីអសង្ឃឹមគេសើខ្ញុំយំអោទុំខ្ញុំគ្មានស្បាយជាកោចតែក្តីទុំខោសាចុកគ្រប់គ្រាមើលចោគេរួបានសង្គ្រុំគ្រប់គ្នាអអានីចាវាសនារួងអិនណៃស្គាល់តែទុំរីងរៃដោយសារក្តីស្នេហ៍មិនគួសមរឿងកន់ឡងហួមដេញស្រីស្រងក្រឡាំងឡាំងវិជវេបងត្រូវកត់ទុំថ្ងៃមុខមិនភ្លេចទេប្រវត្តិស្នេហ៍សាវជាមីជាតិក្រោយសូមស្មាលាសូមស្មាលាស្នេហ៍ស្នេហាមិនស្មោសពថ្ងៃរួននៅក្នុងសេចក្តីអសង្ឃឹម
គេសោឈាមយំអោទ្រូងខ្ញុំគ្មានស្បាយជាកាយតែក្តីទុំខាសាចាប់គ្រប់គ្រីមើលឈោះគេរួបានសំក្រុងគ្រប់គ្នាអោអានិចាវាសនារួងអិនណៃស្គាល់តែទុំរីងរៃដោយសាក្តីស្នេហ៍មិនគួរសងរឿងបន់ឡងហួមដេញស្រីស្រងក្រឡាំងខ្លាំងវាវេបងត្រូវគាត់ទុំថ្ងៃមុខមិនភ្លេងទេប្រវត្តិរឿងស្នេហ៍សាមជានីជាតិក្រោយសូមស្មាលាសូមស្មាលាស្នេហ៍ស្នេហ៍ហាមិនស្មអរគុណបាទបាទបទចម្រៀងទាំងអស់នេះគ្រប់ផ្ញើជូនពុកម៉ែបងប្អូនទាំងអស់នៅទស្សនានាទីនេះនឹងតាមគេអធានហើយគ្រប់ផ្ញើជូនអ្នកមានគុណខ្ញុំទាំងពីរផងដែរបាទសូមអរគុណNeither
អគុណដល់ស្នូលផ្ទះដៃចាយុទ្ធទាំងប្រាប់ដួងនៅថ្ងៃនេះបានផ្ដល់ជូននៅបទចម្រៀងពីរស់រៀងរៀងខ្លួនដើម្បីផ្ដល់ជូនដល់សម្ដេចទ្រង់ឯកឧត្តមអ្នកអង្គាលោកជំទាវភ្ញៀវគីយុទ្ធទាំងអស់បានរីរីទេសនាជាពិសេសអំពុំមិញបងប្អូននៅទីនេះដូចជាតាមគេថាពេលវេលាដែលត្រូវគោរពលាតាមរយៈបទចម្រៀងក៏បានដល់ទីបញ្ចប់ដូច្នេះសម្រាប់តារាកិត្តិយសទាំងអស់គ្នាមានពាក្យពេចន៍អ្វីសូមអញ្ជើញបាទបាទខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍អាយ័នដែលតែងតែផ្ដល់បាទកិត្តិយសសម្រាប់ខ្ញុំបាទបាទគ្រប់កម្មវិធីបាទហើយខ្ញុំបាទក៏សូមគោរពផ្ញើជូនបទចម្រៀងទាំងអស់នេះជូនពុកម៉ែបងប្អូនទាំងអស់បាទទុកក្រាន់ស្ដាប់កំសាន្តទាំងអស់គ្នាក្នុងថ្ងៃចុងសប្ដាហ៍ផងដែរបាទសូមជូនពរឲ្យ
ជួបប្រទេសតែសំណាងល្អសុខភាពល្អទាំងអស់គ្នាផងដែរបាទសម្រាប់លោកខ្ញុំបាទក៏ដូចជាលោកមករារដ្ឋដែរសូមអនុញ្ញាតថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតសម្រាប់លោកតាលោកយាយពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតែតាមដានទស្សនានៅក្នុងការផ្សាយផ្ទាល់របស់ស្ថានីយ៍ទូរទស្សន៍បាយ័ននិងមានកម្មវិធីជាច្រើនទៀតដែលយើងនឹងផ្ដល់ជូនបន្ទាប់ពីកម្មវិធីផ្សាយផ្ទាល់នេះទៅសូមជូនពរដល់លោកតាលោកយាយពុកម៉ែបងប្អូនទាំងអស់សូមឲ្យមានសេចក្តីសុខសុខសុភមង្គលគ្រប់ក្រុមគ្រួសារជាពិសេសសូមឲ្យការធ្វើដំណើរទៅណាមកណារបស់បងប្អូនសម្រាប់នៅក្នុងការកំសាន្តនៅរមណីយដ្ឋានផ្សេងៗក៏ដូចជាការធ្វើដំណើរចរាចរណ៍នៅលើផ្លូវសូមឲ្យទទួលបានសុខសวัสดิភាពទាំងអស់គ្នាចា៎កញ្ញាមនីនាថចា៎សម្រាប់ខ្ញុំក៏សូមអរគុណមែនទែនជាមួយនឹងការទស្សនារបស់ពុកម៉ែបងប្អូនដែលនៅទីនេះចាប់តតែម្ដងជាមួយនឹងចានៅតាមគេហដ្ឋានផងដែរចា៎អរគុណចា៎នាងខ្ញុំក៏សូមអរគុណដល់ស្ថានីយ៍ទទួលបាយ័នដែលតែងតែផ្ដល់កិត្តិយសឲ្យនាងខ្ញុំនិងបងបងសិល្បៈដតីទៀតចា៎ហើយក៏សូមគោរពផ្ញើជូនប័ណ្ណចម្រៀងទាំងអស់នេះតើបងតាដល់បងប្អូនដែលកំពុងតែទស្សនានៅទីនេះផ្ទាល់ក៏ដូចជាតាមគេហដ្ឋានក៏សូមអរគុណដល់លោកគ្រូភ្លេងសម័យទាំងបុរាណផងដែរចាអរគុណច្រើនកូនបើតើនឹងខ្ញុំទៀនសាច់ចៃចាសូមអរគុណកម្មវិធីប្រជុំតារាតន្ត្រីចាសូមអរគុណទៅដល់ស្ថានីយ៍ទូទស្សន៍ពបាយនអរគុណ sponsor ផងអរគុណពុកម៉ែបងប្អូនដែលកំពុងទស្សនាមិនថាតាបងប្អូនដែលនៅកាសែតយោផ្សាយផ្ទាល់មើលយើងផ្ទាល់លោកកលែងទីនេះឬបងប្អូនដែលកំពុងទស្សនានៅតាមខេអាឋានតង់កណ្ដងប្រទេសតង់ក្រៅប្រទេសសូមអោយមានស្រុកសុខសบายទាំងអស់គ្នាចា៎បាទអរគុណសូមកម្លាំងចិត្តទាំងអស់គ្នាផងដែរអរគុណជូនពររាជយុជួបតែស្នាល្អនិងជួបជ័យគ្រប់ការងារភារកិច្ចសង្ឃឹមនឹងជួបគ្នានៅឱកាសក្រោយឆាប់ឆាប់ទៀតអរគុណអញ្ញាតគ្រប់លាអញ្ញាតគ្រប់លាចា៎អរគុណបាទអរគុណច្រើនបាទសម្រាប់បទចម្រៀងជាច្រើនបទក៏បានកន្លងផុតទៅពីសោតន្ត្រីអារម្មណ៍របស់សម្ដេចទ្រង់ឯកឧត្តមអ្នកអញ្ញាលោកជំទាវអំពុមីបងប្អូននៅទីនេះក៏ដូចជានៅតាមគេហដ្ឋានហើយដោយឡែកនៅវគ្គក្រោយប្រិមត្តទុតិយសិក្ខជនអំពុមីបងប្អូននឹងបានរីករាយតាមរយៈក្រុមកំ pl ែងរបស់លោកពូកុយបាទចាសសូមកម្លាំងចិត្តជូនដល់ក្រុមកំ pl ែងវគ្គក្រោយទាំងអស់គ្នាគណៈនេះយើងខ្ញុំតាំងពីនេះអនុញ្ញាតសម្រាប់មួយផ្លិតសិនមនុស្សណោមើលផ្ទះអ្នកមានមួយទាំងមូលឲ្យមើលសម្រាមឲ្យពេញតែផ្ទះអាចមន់ជន់លើអាចទាអាកញ្ចេះប្រមាណក្បាលហ្នឹងវាអំឃើញទៅឯណាអស់ហើយនេះវើអាកុយស្អីអាអាណាឆ្លើយអញបរោះម៉ែអីណាអកុយមកនេះងាឯងប្រហែលនឹងកាងីអាចំណែកអាចមនជន់លើអាចទាឯងមានកាងីអីបានមិនធ្វើអាណាសួររកអញវៃអាចំឯឆ្លើយមកណាកុយណាហៅមិញអញអម៉ៃឯអើសុំទោះស្មាពួកម៉ាក់វាអញក្មេងម៉ែអា
អញក្មេងម៉ែហ่าបាពូម៉ាក់សំទោសអីហៅណាពូម៉ាក់វាស្មានតែពូម៉ាក់អូអញស្មានឯងហៅអញចាំណាលីអាលឹកអាយថាណាលីហេអូម៉ៃឈ្មោះលីអញឈ្មោះហុងដាហុងដាតាំងឈ្មោះលីថាអាក្មួនត្រូវថ្ងៃអាលីអើគួយអមហើយឯងតែនេះច្បាច់ងាប់មកឲ្យមិញខ្លន់នៅស្អុយបានស៊ីបងអឺយ៉ាបាថោកយ៉ាបាថោកអាយថាណាខ្ញុំថោកអើអាយវាថោកមកអាយមកនៅកាចេះអញហ្នឹងបើអញមានអញកាចេះអាយបាត់ហើយបាច់ឲ្យស្រួលអបយ័តនរោបាច់ឲ្យស្រួលអើអឺអាយចេះច្បាច់ធ្វើរសៃឯងបានមកចាំបាច់ចាំបាច់ដល់ក្បាលអញនេះវិញម៉ាសាពីគួតចឹងអ្នកចាពាក់លុយមានប្រមាណអ្នកហើយចាំបានអត់អើអញដល់ពាក់សង់ដោយអាកែវរំចង់វិញហ៎កែវរំចង់ដូចកែវវាសនាឥឡូវលុយកាក់អីអញពាក់មកផ្លែតិននោះវិធ័យអាចំអានេះយូរយូរវាយក្បាលអញយ៉ាក្បាលខ្វោកឥឡូវមិនអាចចង់វាយក្បាលអញអីអត់ទេអត់ហ៊ាននេះឯងវាយអកុយអត់ទេអ៊ំឯងសាទីនេះអត់តន់អត់សោះអត់ទេអត់ទេខ្ញុំមិនហ៊ាននេះអ៊ំអ៊ំហ៊ានវាយនៅអត់ហ៊ាននេះឯងអណាតិហ៊ានវាយក្បាលលោកច ਵਾ យអើវាយសាក់មើលទៅអុយវាយមែនអកុយអកុយវាយមែនអកុយជំនួញពេកជំនួញពេកឯងធំដើមឯងជំនួញពេកឯងហ៊ានណាឯងកាន់តែហ៊ានហើយតោះទៅទាលុយគេមិនអញអ៊ំអើយអ៊ំថៃអាលុយតិចតួចអស់ម៉ៃអាណិតគ្នាពុកហើយឯងនាំអញមកចៃលុយគេផ្ទះប៉ណ្ណឹងមានលុយដែរហើយតែមាននេះផ្ទះប៉ណ្ណឹងមានថាគេមានបងបងប្រុសហើយចាក់បងប្រុសបងប្រុសតាណាតាណាតាណាបើបើអត់ក្មេងតាណាតាណាមកចេះមានសួរបើមានកាយលោកសថៃមែននេះអីមានកាយខ្ញុំមកស៊ីនេះមកចៃលុយវាគាត់ចៃលុយបាទយកចេញភ្លាមដោះមិនយួយយកចេញភ្លាមស្អីស្អីពីក្របមិនយាយភ្លាមពេកគក់ពេកគក់ទុកហ្នឹងទុកហ្នឹងទុកស្អីសថាវត្តសើកចុងកអត់មិនញ៉ែលោកសថៃនៅអត់អានៅតាណាគាត់នៅណាស្អីអាយមិនកាយណែមកវិជនវិយុគទុនមួយគាត់វិយុគទុនបាទមកទៀលុយចៃលុយអាមកវិយុគទុនចៃលុយហ្នឹងហើយអាមកបាត់ថា
ម៉ែឆ្កែឆ្កែមកអើយឆ្កែអើអ្ហែងយូអីចៃអើអ្ហែងមិនមកទៀនខាល់អញនេះចៃអើអ្ហែងមិនចាចេអើវាអើអ្ហែងចុះវាពាក់ប៉ុនអីនឹងហែងយីប៉ះពាល់ដល់អើអាពីរនាក់នេះឆ្លោះដល់គ្នាឆ្កែអើអ្ហែងចឹងមុខដោយអញនឹងឆ្កែហែងមុខឆ្កែហែងអើណោះឯពីរនាក់ហ្នឹងម៉ែខ្ញុំប្រាប់ថាកុំអោយពាក់សក់តែពាក់សក់អ៊ំឯងពីដើមវាឃើញអ៊ំអ៊ំឯងក្បាលអញ្ចឹងអើដល់ពាក់សក់នេះវាស្មានអញ្ចឹងវាខុសអញ្ចឹងអ៊ំអញ្ចឹងអញពាក់សក់ទៅដូចឆ្កែវិញបាទយកអត់សមអីគួយមកខ្ញុំពីរនាក់ឲ្យកូនមានប្រសាសន៍តិចអ៊ំអ៊ំខ្ញុំចង់ប្រាប់អ៊ំឯងទេអានេះមិនទៀតនេះម៉ាសាទេបំមុចទឹកអើទៅត្រឹមក្បាលក្មេងក៏រត់អ៊ំអ៊ំខ្ញុំសុំទោសអ៊ំហាងកាត់ហាងកាត់សក់នោះកាត់ស្អាតណាអ៊ំសក់អ៊ំវែងហ្នឹងកាត់ស្អាតណាអ៊ំស្អីហ៎ឯងមកទាំងពីរនេះឯងខ្ញុំមកមករកអីមកខ្ចីលុយចៃតិចតួចចៃប្រហែលចៃចេខ្ញុំចង់ហៅប្រពន្ធឯកូនឲ្យអត់លុយគាត់តែមកខ្ចីលុយខ្ញុំខ្ចីចៃលុយអ៊ំឯងយកប្រពន្ធឲ្យខ្ញុំសម្លែងខ្ញុំកូនខ្ញុំចៃលុយអ៊ំឯងយកប្រពន្ធឲ្យពួកខ្ញុំអាម៉ាយខ្ញុំម៉ាយរកប្រពន្ធឲ្យវាវាចៃលុយរកប្រពន្ធឲ្យខ្ញុំអើយអើយអាកុយអញរូនជ័យកាយអត់បានប្រទៀងប្រតាក់ប្រទៀងប្រតាក់អានេះដឹងជាប់អត់គេឲ្យមកឲ្យគាត់ញ៉ែញ៉ៃឲ្យដឹងឥឡូវអាខ្ចីប្រមាណខ្ញុំខ្ចី5លាន5លានបាទហើយឲ្យអាខ្ចីប៉ុន្មានខ្ញុំខ្ចី5ដែរគ្រប់10បាទម្នាក់5លានកាប្រពន្ធខ្ញុំសង10សង9អីចឹងណា5លានម្នាក់2នាក់10លាន10លាន10លានអញ្ចឹងកាវាតាអុយវាអា2នាក់នេះមិនអានេះរុយមើលវាប្រងតងវាយក្បាលអញហ្នឹងបាទអីរុយរុយវាចង់វាយក្បាលអញរុយអេអានេះអញ្ចឹងលោកឲ្យទេឥឡូវ10លានកា20លានងាប់អើយយកឲ្យមានងាប់ឲ្យពួកឯងរត់ការរួចអី10លានកា20លានឯងរត់រួចទេអាកយអុយប្រហែលណាអត់មានការ50000អីទៅ10លានមកលានការ50000អញ្ចឹងទៅលានការ50000ពុកមិនមកលានការ50000 10លានបានប៉ុន្មានណា10លាន25 25000យក50000ណាការ1លានយក50000ណាការ1លានស្វាគ្នាអាប៉ុន្មានណាទៅឲ្យយក50000ការ1លានយកទៅការ50000យកប្រាក់អើយក50000ការ1លានអើតោះ50000ការ1លានអកុយរៀបចំលុយឲ្យបាទនិយាយឆ្លាតជាងគាត់តោះបងអើយជួយគ្រាម៉ែផងម៉ែម៉ែកុំផឹងផឹងក្អកពេកម៉ែអង្គុយសិនណាម៉ែម៉ែអង្គុយម៉ែជាទីសង្ស័យតែមិនរួចទេចាំម៉ែអើយច្បាក់លុយគេដល់ពេលវេលាគេចិត្តមកយកហើយឥឡូវម៉ែលុយទៀតហើយម៉ែដល់បានលុយណាឲ្យគេម៉ែម៉ែម៉ែកុំប្រឹងក្អកពេកម៉ែអានោះតម៉ែខ្ញុំទេឈឺម៉ែអានេះមិនដកចកាមន់ដកចកាទីឯងម៉ែសក់នៅ highlight សោះទៀតស្កលឆ្កែខាំង
ម៉ែឆ្កឹងចូលរៀបសួរពួកបិសាចម៉ែបាត់វល់ខ្លះនៅម៉ែជំរាបសួរលោកម្ចាស់តើជំរាបសួរបងជំរាបលោកជានិយាយពាក្យអីឲ្យវាសមរម្យចាលោកម្ចាស់មិញឯងឃើញមិញដូចសบายចិត្តសើចកាកាអត់មានសើចទេម៉ែខ្ញុំក៏ឈឺទីលុយអញណែណែលោកសថាខ្ញុំសុំវងម៉ែខ្ញុំក៏ឈឺចិត្តដាច់ខ្យល់ហើយលោកសុំវងអត់មានលុយទេអត់លុយអញឃើញដើររត់ទិញឡានរហូតឡានជួទិញឲ្យចៅស្អែកត្រូវតែសងលុយបងអត់សងទេដីទាំងអស់នេះអញរឹបអូណាលោកលោកសថាខ្ញុំសុំបងលោកសថាផងក៏ទៅបានញោមណែណែណែម៉ែមកអញឈឺផងអញខានជាងមួយខែផងលោកសថាបើមិនយល់ម៉ែយល់បងខ្ញុំទេគួរតែយល់ខ្ញុំមកលោកសថាទុកចិត្តមិនបានអាទុកឲ្យខ្ញុំចាត់ការវាណោមមួយនោះអើធ្វើម៉េចឲ្យបានលុយអញមួយនោះថាបើមិនយល់គាត់ទេអើគាត់តែយល់ខ្ញុំមកលោកថៃឥឡូវអូម៉ៃយល់អត់ហីយល់អីអាម៉ៃអញហីទេបើអូម៉ៃយល់គឺម៉ាក់តែគ្រូអត់ទេចាប់ពាក់លុយអញត្រូវតែសោកណោណាជួយចាត់ការអើហីអានេះឯងកំទាត់ខ្លាំងខ្លាំងជាប់គុកហ៎ហេអើម៉ែតិគេវាយបងម៉ែអើយកុំវាយកូនញោមអញស្អប់អាចរិតជាពាក់លុយគេធ្វើរឹកពីដើមហើយឃើញខោដូចគ្នាទេហាឃើញខោដូចគ្នាមកវាយធ្វើបាបអ្នកខោដូចគ្នាខោដូចគ្នាដែរឯងនៅប្រែប្រែហ្នឹងអើមកគេគ្នាហើយហើយកុយឯងមិននៅភេកជូកឯងស្អាងភេកតូចភេកតូចហើយភេកប្រែឯងអាមាត់ទលេដូចគ្នាអូនចង់បានទៅពីអ្នកឪពុកម៉ាក់គ្នាហីគេកុំស្គាល់ស្គាល់ឯងឈ្មោះអសាន់ម៉ាក់ហ្នឹងហើយហឺសំឡាញ់ហើយហើយទាលុយគេអញមិនមកឲ្យឯងធ្វើអញ្ចឹងទេបាយអូយអូយអូចុះឯងតាត់ខ្លាំងម៉ឹងម៉ឹងហាតាត់ខ្លាំងម៉ឹងម៉ឹងមិនងាប់វាឯងឥឡូវប្រាប់ឲ្យហើយស្អែកត្រូវតែសងលុយបើមិនសងទេយើងនឹងរត់អូសយកដីហ្នឹងសុំមកខែទៅលោកចាមកអើយលោកបញ្ជាកុំយកទេអេអេឯងជឿងំឯងអញសុំទោសស្អែកស្អែកបើមិនសងទេលុយហ្នឹងដាច់ទ្រព្យអោះកំធ្វើធ្វើមិនទៅម៉ែស្អែកទេនេះបានលុយមកពីណាសងទេម៉ែឯងសម្រានសិនទៅកុំអាគិតច្រើនម៉ែឈឺផងសម្រានទៅម៉ែម៉ែសម្រានទៅម៉ែអូនដេកចិត្តម៉ែចាអើយម៉ែសម្រានទៅម៉ែអើយហេតុតែក្រវិញអញ្ចឹងដេកសុខៈបញ្ចៈបច្ចិយោប្រែថាសេចក្តីសុខស្ថិតនៅលើចិត្តស្ងប់អាត្មាលះបង់អស់នៅកម្មតណ្ហាសុខចិត្តប្រណិប័តធរអាដាំផ្កាចិញ្ចឹមចាបយប់មិញសមាធិបែរមុខទៅត្បូងលឺសូរបត់ចាក់ដូងចាក់ទឹកដូង
ស្ទើរតែទុកចិត្តមិនបានបាបកម្មបាបកម្មហើយយុគមិញនេះប្រមាលទៅឃើញថាចៅទាំង3កំពុងតែមានទុកមានព្រួយគួរឲ្យអាណិតណាស់ថ្មីបើក្រលំបាកមែនតែគ្នាមានចិត្តស្មោះមិនបំពានលើអ្នកដតីអាត្មាឃើញមិនជួយមិនបានទេចៅតាសានម៉ៅសានម៉ៅចៅតាក្រោកឡើងតាមកជួយរកចៅហើយណាចៅអើញ៉ាក់មើលមុខតាឲ្យចំមកចៅប្រុសគណាលោកតាសូមក្រាបថ្វាយបង្គំលោកតាអើអើល្អហើយណាចៅតាប្រមាលឃើញថាជីវិតគ្រួសារចៅកំពុងតែរងទុក្ខតាមិនជួយមិនបានទេណាចៅអរគុណណាស់លោកតាអើឥឡូវនេះតាមានវត្ថុទិព្វសម្រាប់ឲ្យចៅណាចៅណាសូមចៅយកទៅចោះវត្ថុអីគេទេអើនេះជាវត្ថុទិព្វរបស់តាវត្ថុទិព្វនេះចៅអាចប្រាថ្នាបាន3យ៉ាងណាចៅកណាលោកតាអរគុណណាស់លោកតាដែលបានជួយខ្ញុំកណាលោកតាអើអើសូមសម្រេចដោយបំណងប្រាថ្នាលោកតានិមន្តលោកតាអឺប្រាថ្នាបាន3យ៉ាងណាចៅតាកណាលោកតាអើយតាទៅសិនហើយណាលោកតាលោកតាស្អីគេលោកតាស្អីគេហើយម៉ែអើយម៉ែខ្ញុំចសាប់ឃើញលោកតាព្រះនីស័យឲ្យវត្ថុទិព្វនេះមកម៉ែហើយម៉េចទៅប្រាថ្នាបាន3យ៉ាងប្រាថ្នាឲ្យខ្លះទៅកូនប្រាថ្នាបាន3យ៉ាងមិនដឹងប្រាថ្នាអីទេម៉ែណាយកប្រាថ្នាឲ្យយើងមានទ្រព្យសម្បត្តិចាមានទ្រព្យសម្បត្តិទី1ម៉ែកុំអាគិតទ្រព្យសម្បត្តិម៉ែយកទៅសងគេកូនម៉ែឈឺគិតរឿងម៉ែឈឺឥឡូវចេះទី2កូនឯងប្រាថ្នាសុំឲ្យសុខីនឹងក្រវិញទៅម៉ែណាព្រោះធ្វើតាមឯងខ្ញុំចង់ទេឥឡូវម៉ែឈឺទី3ម៉ែចង់ប្រាថ្នាឥឡូវម៉ែចាស់ហើយម៉ែចង់ប្រាថ្នាម៉េចណាចង់ធ្វើម៉េចចង់ប្រាថ្នាឲ្យម៉ែទៅជាក្មេងចោះពុកខ្ញុំនៃណាម៉ែឪពុកខ្ញុំនៃណាពេលដែលខ្ញុំដឹងក្តីមកអត់ឃើញឪពុកខ្ញុំសោះអញ្ចឹងម៉ែម៉ែផើមខ្ជិលពុទ្ធោបានសេចក្តីថាម៉ែមេមន់ឬម៉ែនេះគោផោមដាក់អូយពុទ្ធោគាត់ផោមចេញខ្ញុំមកចឹងបានន័យថាខ្ញុំឪពុកម្ដាយសិតតែខ្ចូលទាំងអស់កូនម៉ែចង់ម៉ែចង់ក្មេងម៉ែចង់ក្មេងឲ្យជាជំងឺក្នុងខ្លួនអរគុណម៉ែបងកូនកូនធ្វើម៉េចឲ្យម៉ែម៉ែទៅជាក្មេងវិញសូមមនុស្សគុណដល់លោកតាព្រះមេស្សីដែលបានឲ្យវត្ថុទិព្វនេះទី1ខ្ញុំចង់ឲ្យបានម៉ែខ្ញុំជារោគៀបជាទីទាំងឡាយក្នុងខ្លួនហើយឲ្យម្ដាយរបស់ខ្ញុំទៅជាក្មេងអូឆ្កែតាហិចហើយដាក់ម៉ែទៅណាឲ្យបងបបានម៉ែក្មេងវិញម៉ែជាអត់មានជំងឺគឺខ្ញុំសុបាយចិត្តហ្មងបងនេះទឹកមែនទឹកអូបើទឹកមែនណែម៉ែអឹងពុទ្ធោអើកូនណៃអាសានមកអើយម៉ែទេបានបងទេម៉ែអូនម៉ែយើងហើយម៉ែយើងហើយលោកម៉ែម៉ែអើនឹងហើយអានឹងម៉ែពួកឯងនឹងអ្នកម្ដាយបើចឹងឯងឃើញអ្នកម្ដាយចឹងកូនចង់មំម្ដងទៀតណាម៉ែអូយមំអីអើយអញស្ពោតដូចដើមពោតហើយហ្នឹងនិយាយលេងសើចឲ្យកុំភ្លេចឲ្យសុធីហ្នឹងក្រវិញណាគ្រួចម្យ៉ាងខ្ញុំចង់ស្លៀកពាក់ស្អាតមានដូចគេដូចឯងដែរហ្នឹងបាច់ទេ
ីខ្លៃលោកវាមានបាបណាអត់ទេម៉ែបើសិនជាអ្នកមានខ្លះគេចេះជួយអ្នកក្រគេយកទ្រព្យសម្បត្តិទៅធ្វើបុណ្យធ្វើទានគេចេះជួយអ្នកក្រអ្នកមាននោះគឺរឹតតែមានថែមតែមាននៅលោកសេដ្ឋីនេះគឺតែមើងងាយគេដើរគៀបសង្កត់គេធ្វើបាបគេអញ្ចឹងមិនគួរទុកឲ្យនៅមានបន្តទៀតទេណាម៉ែអត់ក្រទៅម៉ែអត់ឲ្យតាមចិត្តឯងទៅឃើញទៅចឹងនិយាយក្រតជំនឿសួរចាគាត់មកសួរអូសាន់ម៉ៅណាអេណាមកមកអូអាយបានមួយមកពីណាអ្នកមិនខតទៅណាបាត់ហើយនេះម៉ែខ្ញុំនេះម៉ែខ្ញុំចេះនិយាយសុំជួបខតតិចនេះម៉ែខ្ញុំហើយអ្នកមីងចង់អរគុណអីខតហ្នឹងហ្នឹងហើយម៉ែខ្ញុំមកគាត់បានជួយពួកខ្ញុំណាអីម៉ែខ្ញុំតើនេះមីកូនណាគាត់ចេះមីកូនហើយបងឯងទៅយកកូនក្មេងមកពីណាមកចាំតងខ្ញុំចេះទេខ្ញុំពីអ្នកឆាតឆាយលើឪពុកម្ដាយយើងតាមមុនគាត់ឈឺហើយចឹងធ្វើឲ្យលោកមហាសេដ្ឋីក្រដូចទេណាលោកតាមលីសៃជួយតែគេឲ្យក្រយូរណាស់ឯងអូក្រទៅមកឲ្យក្រជួយអញផងលោកកាណាវៃអាលោកកាយលោកកាយអាជួយផងជួយហាផងហើយក្រជ្រៀងព្រោះមិនឯម៉ែឆៃក្លាក់ខ្លួនហើយណាអំម៉ាអើយមេតាដល់ផងណាមេតាពេលដែលខ្លួនឯងមានមើងងាយអ្នកក្រអោខ្ញុំសុំបាយសុំទឹកហូបគ្រាន់តែបានក្ពះឈ្នះអស់សពបែបយ៉ាងផងណាលោកកាអើយបើតានាងណានិយាយទៅអាព្រោះនាងខ្ញុំមកនឹងទៅស្អីណែមកនឹងមកសុំទាលុយអីមានមកមកទាលុយអាមកសុំម៉ែអត់មានមកមកទាលុយទៀតអូយឯម៉ែសុំទាលុយស៊ីកៅម៉ែបាននិយាយថាឪពុករបស់ខ្ញុំស្លាប់ដោយសារគាត់ធ្វើបាបឪពុករបស់ខ្ញុំគាត់ប្រើគ្មានពេលសម្រាប់តតែសោះយ៉ាងម៉េចហើយអឺពីណានេះមកម៉ែខ្ញុំមិនដឹងម៉ែណាលៀបស្ញាញ់មកម៉ែខ្ញុំមែនតាអែអញម៉ែគាត់ចង់ទៅជាក្មេងអញមីគ្រួនោះអាគេកុយក្រត់ហ្នឹងអើអាចចាំអញអត់អីក្រត់ម៉ែណាអីតែចំណាំពួកឯងប្រមាណអ្នកនឹងមកទាលុយអញរងឯងទៀតប្រកទៀតទៀតអើឈប់ៗសុំសួរទៅអីខោឯងមិនបានអីខោឯងទៅល្អិតប្រពន្ធឯងមិនបានទូចម៉ែអីខ្ញុំធ្លាប់ឃើញគេលេបថ្នាំបរិញនេះទៅព្រួយនេះដោយសារនេះខ្ញុំចង់ក្មេងលោកតាឯស័យជួយបន្ធូរទឹកថាសទឹកហ៎ណាថាសទឹកថាសទឹកអូហាច់ផ្ដាត់កាត់មកយ៉ាងទៅភ្លេងវើយបន្ធូរទឹកលោកតាឯស័យអុយបាទមិនអីខ្ញុំឈប់ហើយហ្នឹងហើយលោកសេដ្ឋីអញ្ចឹងដែរអាណិតខ្ញុំបាទអ្នកស្រុកដូចគ្នាណាយើងមានហើយគូមិនធ្វើបាបអ្នកក្រីក្រទេយើងយកប្រាក់អីស័យសិទ្ធិការប្រាក់សិទ្ធិមកលៀនការប្រមាណចិត្ត2លានឯណាបាទអាហ្នឹងខ្ញុំរកតាមសមាជិកវោខ្ញុំមកហ្នឹងហើយសមាជិកវោហើយអញ្ចឹងអរគុណណាស់កំរងឬក៏ផ្លែងក្លែងសិនមកតែចប់តែប្រកកំឆ្កងពីសម្ដីកាយការតាមសំរុំគឺសូមអធិស្ឋានពីសម្ដីលោកជំទាវផងដែរសូមអរគុណសូមជម្រាបលា